ខ្ញុំសូមជម្រាបសួរលោកកំហៃជម្រាបសួរបាទជម្រាបសួរលោកសខាបានជួយជួយទទួលលោកបានប្រាប់បាទលោកកំហៃមានអ្វីរីកាពីខេត្តព្រះសីហនុប្រឹកនេះនេះបាទ ប៉ារ៉ាប្រកនេះទីខេត្តព្រះសីហនុមានគឺមានព័ត៌មានមួយតទៅនឹងគ្រោះថ្នាក់ចរាចរណ៍រថយន្តជនជាតិរុស្ស៊ីបាទជួបកណ្ដាលផ្លូវបណ្ដាលឲ្យម៉ូតូបុកគូតរងរបួសមធ្យមបាទសូមជួយលំអិតត្មងបាទសូមជួយបាទម្ដាយនឹងកូនមករងរួមមធ្យមបន្ទាប់ពីជួបគ្រោះថ្នាក់ចរាចរណ៍រថយន្តរបស់ជនជាតិរុស្ស៊ីនឹងម៉ូតូស្ត្រីក្នុងគ្រោះកាលពីវេលាម៉ោង 6 ឆ្នាំ 6 ខែមិនិកចរាចរណ៍បានដឹងថាកហរ័យគ្រោះចរាចរណ៍នេះបង្កឡើងដោយរថយន្តគាត់បើកបរដោយស្ត្រីជនជាតិរុស្ស៊ីមិនស្គាល់ឈ្មោះបានបើកឈប់កណ្ដាលផ្លូវបណ្ដាលឲ្យម៉ូតូរបស់គ្រោះជាន់ប្រាំងមិនទាន់បុកគូពីក្រោយបង្កឲ្យម៉ូតូជនគ្រោះមកហុងដាសេមរ៉ាសេមរ៉ៃដល់ពោះខ្មៅគ្មានថាលេខបើកបរដោយឈ្មោះសុកស៊ីណាពេត្រុសអាយុ21ឆ្នាំមករបរតន្ត្រីជោគក៏ បាទក្រោយការហេតុគេសង្កេតឃើញថាស្ត្រីជនជាតិរុស្ស៊ីនោះហាក់មិនមានកំហឹងពីណាមកទេគឺបានឆ្លួជាមួយត្រឹមម៉ូតូនោះនឹងអ្នកថាក៏មានប៉ុន្តែក្រោយពីការជួបនេះគឺនឹងសម្រាប់កិច្ចបានធ្វើការសម្រាប់ព្រោះនឹងសងតំណងទៅជនក្នុងគ្រោះរួចបញ្ចប់រឿងនៅកន្លែងការហេតុបាទអរគុណច្រើនលោកកំហៃ